បាទជំរាបសួរតេជោអ្នកនាងខ្ញុំបាទគុណណាន់ថ្ងៃនេះខ្ញុំនឹងធ្វើការលើកឡើងតកតងនឹងព័ត៌មានក៏ដូចជាព្រឹត្តិការណ៍ផ្សេងៗដែលពាក់ព័ន្ធជាមួយបំរែបំរួលនៅថ្លៃទីផ្សាររបស់យើងតកតងនឹងទីផ្សាររបស់យើងយើងចាប់អារម្មណ៍ទៅលើតម្លៃហាងឆេងមាសបាទដែលការពីម្សិលមិញគឺយើងបានតាមដានទាំងអស់គ្នាតកតងទៅនឹងទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកដែលគេបានចេញផ្សាយនៅវេលាម៉ោង 7:30 នាទីយប់មិញតកតងនឹងទិន្នន័យដែលចេញមកនោះគឺមានការធ្លាក់ចុះជាងការព្យាករតកតងទៅនឹងទិន្នន័យដែលមានការធ្លាក់ចុះនេះហើយដែលធ្វើឲ្យប្រាក់ដុល្លារយប់មិញមានការចុះខ្សោយក្នុងរយៈពេលខ្លីហើយបានជំរុញឲ្យតម្លៃមាសវាមានការហក់ឡើងតិចតួចតែហក់ឡើងដល់តម្លៃ $2,328នៅក្នុង1អោនតកតងទៅនឹងទិន្នន័យដែលមានការចុះខ្សោយដែលជំរុញឲ្យតម្លៃមាសវាមានការហក់ឡើងទៅលើវិញបន្តិចបន្តួចបែបនេះគឺវាក្នុងរយៈពេលខ្លីតែប៉ុណ្ណោះបន្ទាប់មកទៀតតម្លៃហាងឆេមីក៏វាបានធ្លាក់ចុះមកវិញអញ្ចឹងតេជនមហាជួយឆ្ងល់ថាហេតុអ្វីបានជាទិន្នន័យចេញមកធ្លាក់ចុះសោះបែរជាមាសមានការឡើងតិចតួចហើយមានការធ្លាក់ចុះមកវិញតកតងទៅនឹងចំណុចនេះគឺបង្ហាញឲ្យឃើញថាតម្លៃលុយដុល្លារមិនមានភាពច្បាស់លាស់នោះទេដែលទោះបីជាទិន្នន័យចេញមកអន់ក៏ដោយវាធ្វើឲ្យលុយដុល្លារវាមានការចុះខ្សោយក្នុងរយៈពេលខ្លីហើយក៏បានស្ទុះងើបឡើងវិញធ្វើឲ្យតម្លៃមាសមានការធ្លាក់ចុះមកវិញដែលមិនច្បាស់លាស់នោះគឺត្រង់ថាមុនទិន្នន័យដែលចេញផ្សាយការពីម្សិលមិញគឺមានការប្រកាសពីប្រធានាធិបតីកាដារបស់សហរដ្ឋអាមេរិកដែលលោក Jerome Powell គឺបានប្រកាសថាគឺកាត់បន្ថយចំនួនដងនៅក្នុងការកាត់អត្រាការប្រាក់របស់គេនៅក្នុងឆ្នាំ2024នេះគឺពីចំនួន3ដងមកនៅចំនួន1ដងដែលជាមូលហេតុមួយធ្វើឲ្យមានលក្ខណៈប្រទេសបន្ទងគ្នាទៅលើស្ថានភាពលុយដុល្លារដែលអាចមានអ្នកខ្លះគឺគេយល់ថាតម្លៃដុល្លារចុះខ្សោយហើយមួយទៀតតម្លៃដុល្លារអាចមានការឡើងថ្លៃអញ្ចឹងវាមានការប្រទីបតុងគ្នាយ៉ាងហោចបានធ្វើឲ្យតម្លៃហាងឆេងវាមានការឡើងរយៈពេលខ្លីហើយក៏បានធ្លាក់ចុះមកវិញជុំវិញទិន្នន័យការពេលយប់នេះផងដែរគឺតកតងទៅនឹងធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកគឺគេធ្វើការផ្ដោតសំខាន់ទៅលើទីផ្សារការងារដែលទីផ្សារការងារគឺជាចំណុចអតិភិបចម្បងរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកនៅក្នុងការអនុវត្តគោលនយោបាយរូបិយប័ណ្ណរបស់គេគឺតកតងនឹងការកាត់អត្រាការប្រាក់តែម្ដងបើមើលឃើញថាទីផ្សារការងារហាក់បីជាមានការធ្លាក់ចុះបើទោះបីជាការពីសប្តាហ៍មុនដែលបង្ហាញឲ្យឃើញថាទិន្នន័យ Land Farm គឺវាមានការកើនឡើងក៏ដោយក៏ប៉ុន្តែនៅក្នុងនោះទិន្នន័យនោះអាចបញ្ជាក់ឲ្យឃើញថាសម្រាប់មនុស្សអ្នកអាចមានការងារធ្វើខុសពីមួយអញ្ចឹងទៅទិន្នន័យនេះបូកបញ្ចូលគ្នាឃើញថាស្ថិតនៅក្នុងស្ថានភាពមួយល្អប៉ុន្តែបើសិនយើងមើលឲ្យជាក់លាក់ទៅតកតងនឹងចំនួនការងារនៅក្នុងទីផ្សារតែម្ដងគឺពុំល្អនោះទេគឺវាមានការធ្លាក់ចុះហើយចំណុចនេះធនាគារកណ្ដាលសហរដ្ឋអាមេរិកអាចនឹងមានការពន្លឿននៅក្នុងការសម្រេចចិត្តនៅក្នុងការកាត់បន្តអត្រាការប្រាក់ដើម្បីស្រោចស្រង់ទៅលើទីផ្សារការងារឲ្យមានភាពល្អប្រសើរឡើងវិញដូច្នេះអតិជនទាំងអស់គ្នាអាចធ្វើការចាប់យកឱកាសនៅក្នុងការវិនិយោគទៅលើទីផ្សារមាសដោយយើងមើលឃើញថាទីផ្សារមាសអាចនឹងត្រឡប់ឡើងទៅលើវិញបាទជាពិសេសគឺនៅពេលដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកធ្វើការប្រកាសថានឹងកាត់បន្តអត្រាការប្រាក់ដើម្បីស្រោចស្រង់ទៅលើទីផ្សារការងាររបស់ខ្លួនឲ្យមានភាពល្អប្រសើរឡើងវិញនេះគឺជាឱកាសរបស់អតិជនទាំងអស់គ្នានៅក្នុងការទិញមាសរយៈពេលវែងឥឡូវយើងងាកមកចាប់អារម្មណ៍ទៅលើទីផ្សាររូបិយប័ណ្ណវិញម្ដងដែលថ្ងៃនេះខ្ញុំនឹងធ្វើការលើកឡើងទាក់ទងនឹងរូបិយប័ណ្ណយេនរបស់ជប៉ុនបាទយើងឃើញថារូបិយប័ណ្ណយេនរបស់ប្រទេសជប៉ុនគឺវាមានការធ្លាក់ចុះបើធៀបជាមួយនឹងលុយដុល្លារគឺវាបន្តឡើងរហូតដល់តម្លៃ158គៀកតម្លៃចាស់ទៀតហើយដែលតម្លៃចាស់របស់វានោះគឺស្មើនឹង160យេនក្នុង1ដុល្លារសម្រាប់ព័ត៌មានរបស់រូបិយប័ណ្ណយេនកាលពីព្រឹកមិញនៅវេលាម៉ោង10គឺតកតងនឹងធនាគារកណ្ដាលរបស់ជប៉ុនគឺគេបានប្រកាសទៅលើអត្រាការប្រាក់របស់គេដែលគេបានសម្រេចរក្សាទៅលើអត្រាការប្រាក់ឲ្យនៅដដែលគឺ 0.1% ដូច្នេះហើយវាជាមូលហេតុមួយជំរុញឲ្យប្រាក់យេនគឺវាមានការធ្លាក់ចុះបើធៀបជាមួយនឹងលុយដុល្លារហើយយើងឃើញថាសម្រាប់រូបិយប័ណ្ណដុល្លារយេនគឺវាមានការឡើងចាប់ពីតម្លៃ155រហូតមកដល់157 158
ហើយអាចនឹងទៅដល់តម្លៃចាស់របស់វាដែលស្មើនឹង160យេនក្នុង1ដុល្លារហើយសម្រាប់ឱកាសនៅក្នុងការវិនិយោគសម្រាប់ប្រជាជនរបស់គ្នាអាចធ្វើការលក់ទៅលើគូរូបិយប័ណ្ណដុល្លារយេនតែម្ដងពីព្រោះតែនៅពេលដែលរូបិយប័ណ្ណយេនមានការចុះខ្សោយដល់តម្លៃចាស់របស់វានោះអាចជាពេលវេលាដែលមានការអន្តរាគមន៍ពីធនាគារកដាលក៏ដូចជាពីរដ្ឋាភិបាលជប៉ុនផងដែរដូច្នេះឱកាសនៅពេលនោះគឺរូបិយប័ណ្ណដុល្លារយេនអាចនឹងមានការធ្លាក់ចុះមកវិញអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់យើងខ្ញុំជាចុងក្រោយខ្ញុំអរគុណណាស់សូមអរគុណសូមជម្រាបលា GFG Investment Now everyone can get gold